ខ្ញុំណាស់ចង់ឲ្យបងគ្រូបងពន្យល់តកតងទៅនឹងពាក្យមួយដែលនៅក្នុងប៉ុនចូលឆ្នាំខ្មែរហ្នឹងគឺទីតែងតែយកមកប្រាងពាក្យសង្ក្រាន្តហ្នឹងគ្រូបងសង្ក្រាន្តហ្នឹងបើសិនវាយើងសរសេរយើងសរសេរសង្ក្រាន្តយើងសរសេរសនងងណាជើងរោជើងកស្អាណងណូជើងតណាសង្ក្រាន្តហើយពាក្យហ្នឹងពាក្យខ្មែរយើងគិតទៅពាក្យខ្មែរហើយប៉ុន្តែពាក្យដើមមិនមែនជាពាក្យខ្មែរទេណាយើងហៅថាពាក្យកំចៃណាគឺណាកំចៃក្នុងភាសាខ្មែរមានច្រើនបាលីហើយនៅសំស្ក្រឹតដោយឡែកពាក្យសង្ក្រាន្តនេះជាពាក្យសំស្ក្រឹតលោកចាស់គឺណាណាសង្ក្រាន្តិពាក្យដើមណាប៉ុន្តែយើងសរសេរមិនមានស្អេកតែមានតែណូជាងតជាងសេណាកំឡាយមកខ្មែរយើងណាគឺណាសំក្រានសំស្ក្រិតគឺណាសំស្ក្រិតពាក្យណាអត្តន័យយើងប្រែថាម៉េចយើងមកពាក្យសំក្រានបើយើងនៃដែលយើងដឹងថាចូលឆ្នាំអីចឹងណាគឺណាប៉ុន្តែពាក្យតាមប្រែតាមរូបស័ព្ទហៅរូបស័ព្ទចិត្តស័ព្ទនៃពាក្យហ្នឹងបានន័យថាការឈានដល់តាមក្នុងវចនានុក្រមដៃសង្គ្រាមជួនណាយើងស្គាល់ថាវចនានុក្រមខ្មែរយើងនោះនៃពាក្យហ្នឹងបានន័យថាការឃ្លាតចាកទីឬក៏ថាការឈានដល់ຕ້ອງដើរដល់ដំណើរនៃប្រាតិតដែលគោចរក្នុងរយៈពេលមួយឆ្នាំជួបគ្នាណាបងចាគេថាចាប់ពីដើមរាសីចាក់ខាងដើមមកឲ្យវិល12ខែមិនចឹងវិលមកជុំមកជួបគ្នាត្រង់កន្លែងជួបគ្នានឹងឯងអាឈានដល់នឹងឯងគេហៅថាសង្ក្រាន្តគឺណាសង្ក្រាន្តឬក៏ការឈានចូលឆ្នាំថ្មីដែលយើងនិយាយនៃស្រួលស្ដាប់ណាស់ណាគឺណាពាក្យសង្ក្រាន្តហ្នឹងដែលឡែកពាក្យហ្នឹងជាទូទៅឲ្យតែដល់ពិធីបុណ្យចូលឆ្នាំខ្មែររបស់យើងគឺគ្រប់វត្តអារាមអីចឹងទៅជួនកាលមានទសេជាអសរគឺណាយើងសង្ក្រាន្តក៏យើងអាចនិយាយស្ដាប់បានប៉ុន្តែខ្ញុំកណាចាប់អារម្មណ៍ឃើញនៅក្នុងការប្រើនឹងដូចជាថ្មីថ្មីមកទីនៅក្នុងប្រកដីតិនយើងមានដូចមហាសង្ក្រានវិរៈវណ្ណបតឡើងស្អាតអញ្ចឹងប៉ុន្តែដែលជាឈ្មោះចូលឆ្នាំនឹងយើងមិនសូវប្រើប្រមាណទេប៉ុន្តែបរិបត្តិក្រោយក្រោយយើងដូចជាអង្គរសង្ក្រានអីអញ្ចឹងណាកណាពាក្យនោះមាននៅក្នុងសិលាចារឹកកណាយើងយកមកប្រើសារជាថ្មីទៀតកណាហើយយើងប្រើចូលឆ្នាំថ្មីក៏ស្រួលស្ដាប់ពាក្យខ្មែរចំតែម្ដងគាត់ចាកណាចូលខ្មែរឆ្នាំក៏ខ្មែរថ្មីក៏ខ្មែរកណ្ដាឆ្នាំថ្មី2023ឬក៏ឆ្នាំនេះឆ្នាំថោះអញ្ចឹងគាត់ចូលឆ្នាំថ្មីឆ្នាំថោះឬក៏សង្ក្រាន្តឆ្នាំថ្មីក៏បានមិនអីទេគាត់អញ្ចឹងពាក្យហ្នឹងបើសិនជាយើងអាចដាក់ថាចូលឆ្នាំថ្មីយើងក៏បានសង្ក្រាន្តក៏បានគាត់ណាបើយើងពេញចិត្តប្រើហើយក៏ប្រើទៅមិនអីទេប្រើពាក្យហ្នឹងពាក្យសង្ស្ក្រឹតគាត់ណាបើសិនជាយើងសរសេរពាក្យថាសង្ក្រាន្តក្មេងពិបាកយល់បន្តិចតែប៉ុណ្ណឹងមិនពិបាកទេអ្វីដែលយើងប្រើទៅជាទម្លាប់វាដូចថាយើងយល់គ្នាណាគឺណាគាត់ថាការសរសេរពេលខ្លះវាអាចខុសដែរគឺណាបើមិនបានសង្កេតដោយលោកចាស់សួរថាសរសេរយ៉ាងម៉េចណាព្រោះពេលខ្លះឧទាហរណ៍គាត់និយាយយើងអានពាក្យថាសង្ក្រានអាចសរសេរសនឹងងោបតក៏ជំរោស្អានណូអានឹងយើងសម្រាប់អានដែរណាហើយយើងស្ដាប់យល់បានប៉ុន្តែមិនមែនពាក្យសង្ក្រានដែលយើងប្រើក្នុងពាក្យអត្ថន័យដែលបានបញ្យល់តាមរូបស័ព្ទជាភាសាសំស្ក្រឹតនោះទេគណៈញាតិញោមពុទ្ធបរិស័ទពាក្យនេះពាក្យចរនឹងឲ្យតែដល់ពិធីបុណ្យចូលឆ្នាំប្រពៃណីរបស់យើងនោះគឺមានហើយតាមកណាហ្នឹងគឺមានទសេជាបដាដូចថាតែមានការតុបតែងជារបស់បែបខ្មែរដូចខ្លះដាក់ឈ្នាងដាក់ចំអេដាក់អីចឹងតែនឹងរំយ៉ាបងយល់យ៉ាងណាជាការល្អទេគណៈថាមិនអីទេបើខ្ញុំគណៈចូលចង់ឲ្យប្រើពាក្យដែលយើងធ្លាប់ប្រើជាយូរមកហើយចូលឆ្នាំថ្មីចាណាក៏ស្រួលស្ដាប់ដែរហើយសង្ក្រានក៏មិនជាអីទេយើងសរសេរទៅនឹងសេរីសួស្ដីឆ្នាំថ្មីព្រោះការតុបតែងយើងអាចមានជាពាក្យក្នុងន័យថាអបអរសាទរឆ្នាំថ្មីអីចឹងណាណាយើងសរសេរអបអរសាទរឆ្នាំថ្មីរីករាយឆ្នាំថ្មីសេរីសួស្ដីឆ្នាំថ្មីទេវតាឆ្នាំថ្មីថែរក្សាអីចឹងទៅកណាពាក្យល្អល្អដែលការសាទររីករាយឆ្នាំថ្មីណាកណាតើចំណាក់អពគុណច្រើនសម្រាប់ជាបងដែលបានបកស្រាយតកតងទៅនឹងពាក្យថាសង្ក្រានសម្រាប់ជា
สัตว์ที่เซ็ตของพระองค์นั้นวัดตือตามนาตีวัดอารามสิ่งเซ็งประกอบที่เคยใหญ่บานจุลเปลี่ยนดังทั้งตะวินโอกันนี้มาเพียบจำยุลบานยุลที่อัตนาในเปลี่ยนดัง